ភាសាវិទ្យាយើងសិក្សាអំពីវិទ្យាសាស្ត្រដែលសិក្សាអំពីភាសាអញ្ចឹងកាលណាយើងនិយាយអំពីភាសាវាតកតងជាមួយនឹងសូវិទ្យាដែលការសិក្សាអំពីការបន្លឺសូពេលដែលមនុស្សនិយាយទី1ទី2យើងសិក្សាអំពីសត្វតាវិជាដែលតកតងទៅនឹងប្រព័ន្ធសម្លេងរបស់មនុស្សទី3យើងសិក្សាអំពីរូបសព្ទវិជាដែលតកតងជាមួយនឹងការបង្កើតពាក្យទី4យើងសិក្សាអំពីសម្ព័ន្ធវិជាតកតងទៅនឹងការបង្កើតលបះ5យើងសិក្សាអំពីនៃវិជាដែលសិក្សាអំពីនៃរបស់លបះផងសិក្សាអំពីនៃរបស់ពាក្យផងហើយចុងក្រោយនឹងនិយាយអំពីការណវិជាប្រយោជន៍របស់វាគឺថាតើភាសាវិជាបានចូលរួមចំណែកនៅក្នុងការងារសង្គមអ្វីខ្លះការងារសង្គមរបស់ភាសាវិជាគឺថាការសិក្សាអំពីភាសាវិជាធ្វើឲ្យមនុស្សយើងកាន់តែខិតជិតចូលគ្នាសារៈសំខាន់ទី2ភាសាវិជាជួយឲ្យអ្នកសិក្សាអាចដោះស្រាយបញ្ហាតាមរយៈការនិយាយឲ្យគាត់អាចនិយាយបានល្អឲ្យគាត់អាចទំនាក់ទំនងបានល្អមួយទៀតការសិក្សាភាសាវិជាគឺអាចជួយឲ្យយើងស្វែងយល់អំពីទំនាក់ទំនងរបស់មនុស្សខ្លួនឯងបានន័យថារបស់អ្នកនិយាយភាសាកំណើតឲ្យដឹងថាខ្លួនឯងមកពីណាខ្លួនជាអ្នកណាសារៈសំខាន់មួយទៀតគឺថាភាសាវិជាជួយឲ្យមនុស្សមានការគិតជាពិសេសផ្ដើមចេញពីការពិចារណាមានន័យថាយើងសិក្សាដើម្បីឲ្យនិយាយបានដើម្បីបង្ហាញគំនិតបានអ្នកនិយាយត្រូវរៀបចំពាក្យរៀបចំលបះរៀបចំឃ្លាប្រយោគដើម្បីបង្ហាញគំនិតបាទនេះគឺជាសារៈសំខាន់មួយដែរសារៈសំខាន់មួយទៀតការសិក្សាភាសាវិទ្យាធ្វើឲ្យមនុស្សយល់អំពីស្ថានភាពរបស់ជនជាតិភាគតិចបើទោះបីជាជនជាតិភាគច្រើនមានឥទ្ធិពលទៅលើពួកគាត់ប៉ុន្តែយើងត្រូវដឹងអំពីទំនាក់ទំនងផ្សេងៗរបស់មនុស្សភាគតិចជាមួយមនុស្សភាគច្រើនដើម្បីចូលរួមចំណែកអភិវឌ្ឍបាទជនជាតិភាគតិចពីព្រោះយើងត្រូវដឹងថាជនជាតិភាគតិចការអភិវឌ្ឍរដ្ឋហេដ្ឋារចនាសម្ព័ន្ធឬក៏សហគមន៍របស់គាត់នៅមានកម្រិតសារៈសំខាន់មួយទៀតក្នុងការសិក្សាភាសាវិទ្យាគឺអាចធ្វើឲ្យមនុស្សយល់ដឹងអំពីទំនាក់ទំនងរបស់មុខវិជ្ជាភាសាវិទ្យាជាមួយនឹងមុខវិជ្ជាដទៃទៀតពីព្រោះការស្គាល់ពីទំនាក់ទំនងមានវិសាលភាពធំណាស់បាទមិនត្រឹមតែភាសាវិទ្យាទេប៉ុន្តែចំពោះភាសាវិទ្យាវិញកាលណាយើងសិក្សាអំពីមុខវិជ្ជានេះគឺវាមានវិសាលភាពដោយសារតែវាតកតងជាមួយនឹងមុខវិជ្ជាដទៃទៀតដូចជាសង្គមវិទ្យានរវិទ្យាបច្ចេកទេសកុំព្យូទ័របាទឬក៏បញ្ញាសិប្បនិម្មិតជាដើមទាំងអស់នេះដែលអាចជួយក្នុងការអភិវឌ្ឍសង្គមទៅថ្ងៃអនាគតទី1គាត់អាចខ្លាយទៅជាគ្រូបង្រៀនឬក៏អ្នកស្រាវជ្រាវផ្អែកទៅលើចំណេះដឹងរបស់គាត់គឺភាសានឹងឯងទី2ទៀតគាត់អាចទៅជួយខាងការរៀបចំធ្វើវចនានុក្រមដែលយើងហៅថាវចនានុក្រមវិទូគាត់ខ្លាយទៅជាអ្នកប្រាជ្ញខាងវចនានុក្រមជាចំណេះដឹងក្នុងការរៀបចំវចនានុក្រមហើយគាត់ក៏អាចខ្លាយទៅជាអ្នករៀបចំវេយ្យាករណ៍ផងដែរពីព្រោះថាការរៀបចំវេយ្យាករណ៍គឺត្រូវមានទុនចំណេះដឹងខាងភាសាវិទ្យាមួយទៀតនៅពេលដែលគាត់ចប់មុខវិជ្ជាភាសាវិទ្យាទៅគាត់អាចក្លាយទៅជាអ្នកបកប្រែភាសាដែរហើយមួយទៀតការចេះភាសាវិទ្យាធ្វើឲ្យអ្នកសិក្សានឹងក៏គាត់អាចក្លាយទៅជាអ្នកពិគ្រោះយោបល់អ្នកពិគ្រោះយោបល់ខាងភាសាផ្អែកទៅលើចំណេះដឹងខាងភាសាវិទ្យាគេអាចយកចំណេះដឹងនឹងយកទៅវិភាគបាទសម្ដីរបស់អក្រិតជនគេអាចវិភាគសម្ដីរបស់អ្នកនិយាយគេអាចដឹងថាអ្នកនិយាយនឹងចង់បង្ហាញអំពីអ្វីតាមលក្ខណៈគេហៅថាវិជ្ជាសាស្ត្រនៃការសិក្សាភាសាបាទលក្ខណៈត្រង់នេះគឺធ្វើឲ្យអ្នករៀនភាសាវិជ្ជានឹងអាចក្លាយទៅជាអ្នកពិគ្រោះយោបល់ដោយសំខាន់ទាក់ទងជាមួយនឹងវិជ្ជាសាស្ត្រខាងភាសាមួយទៀតការរៀនភាសាវិជ្ជាអាចឲ្យគាត់ក្លាយទៅជាបណ្ណាធិការបណ្ណាធិការខាងសារព័ត៌មានបណ្ណាធិការខាងបណ្ដាញសង្គមពីព្រោះបណ្ដាញសង្គមឬក៏សារព័ត៌មានផ្សេងៗមុននឹងបោះពុម្ពផ្សាយអ្នកភាសានឹងគឺគាត់អាចជួយខាងបច្ចេកទេសតាក់ទងជាមួយនឹងការរៀបពាក្យពេចន៍បាទឲ្យបានសមស្របទៅនឹងទស្សនវិជ្ជាស្ដែងធ្វើម៉េចឲ្យកុំឲ្យមានកំហុសទាំងការសរសេរបាទទាំងឃ្លាប្រយោគទាំងអីទាំងអស់ហ្នឹងគឺគាត់នឹងអាចជួយពីបញ្ហាខាងភាសាបានហើយមួយទៀតកាលណាយើងសិក្សាអំពីភាសាវិទ្យាគាត់នឹងអាចក្លាយទៅជាអ្នកជំនាញក្នុងការរៀបចំកម្មវិធីសិក្សាខាងភាសាមានន័យថាកាលណាសិក្សាអំពីភាសាកំណើតមួយត្រូវការអ្នកភាសាវិទ្យានឹងបាទដើម្បីឲ្យជួយរៀបចំកម្មវិធីសិក្សាឲ្យសមស្របទៅនឹងកម្រិតចំណេះដឹងរបស់អ្នករៀនបាទតាំងពីបឋមសិក្សារហូតដល់ថ្នាក់មហាវិទ្យាល័យដែលតាក់ទងទៅមួយភាសាកម្មវិធីសិក្សាភាសាសម្រាប់ជនបរទេសបាទនេះគឺជាមូលដ្ឋានសំខាន់ដែលអ្នកសិក្សាខាងភាសាវិទ្យានឹងគឺគាត់មានទុនក្នុងការរៀបចំជួយក្នុងការអភិវឌ្ឍផ្សេងៗ
ដែលមានមូលដ្ឋានចំណេះដឹងខាងភាសាវិទ្យាហើយខ្ញុំបាទយល់ថាដោយបានរៀបរាប់ខាងដើមហើយគឺថាភាសាវិទ្យាមានសារៈសំខាន់ភាសាវិទ្យាអាចជួយឲ្យអ្នកសិក្សាហើយអាចយកចំណេះដឹងរបស់ខ្លួននឹងអភិវឌ្ឍសង្គមបាទអ្វីដែលគាត់បានសិក្សាកន្លងមកដើម្បីអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនទៅថ្ងៃមុខបាទសូមអរគុណ